បើមិញបងសៃបើកោកោទៅសៅបើចែកចែកជីកថោជីកថោលើកខ្លួនឯងជីកថោលើកខ្លួនឯងអើអាយមើលកំមិនលើទួតប្រកាច់អូនទួតតែយើងមកកោកោកថាអញ្ចឹងម៉េចដល់ស្មោះត្រង់ទៅជីកថោឲ្យយល់ថោយើងមកជីកចែកអញ្ចឹងចែកឡើងបងកោកោកថាអញ្ចឹងគាត់ឃើញខ្ញុំថាអញ្ចឹង ពេលបងរួមជីវិតរាល់ថ្ងៃទឹកមុំដែលមិនដឹងតែយកមិនដេកបានទេឆាតទៅញ៉ាំ ខ្ញុំមានមកលើក្បាលយកមកខ្ញុំមានមកលើក្បាលយកមកខ្ញុំយកសែនមានរៀងខ្លួនមិនទេហ្អមកឡើងអុយបងកាន់តែនឹងហេសែនពេញយប់ហាច់តំញឹមមើលពីប្លង់ហ្នឹងហើយពេលប្លង់ឡើងទៅមើលខ្ញុំរួនបេះនោះមិនបងគេឲ្យខ្ញុំធ្វើធ្វើបន្សំនឹងនួនតាប់អត់ទេសែនអត់ខត់អាប៉ុណ្ណឹងចាំមកទីតាម ទីងខ្ញុំមកកន្លែងហើយតែតែជាប៉ាន់សិនយូណូអូខេគាត់ជិះចេញមកមកបងទី3តែចាំបាច់ឲ្យដាក់ពោទេឯងចង់បានឲ្យវាចូលក្នុងតារាងហ្នឹងតែគាត់ជិះទៅចូលទៅអត់ចូលបានណែមិនទេប៉ុន្តែអាក្រែនអត់ចូលទេអានេះក៏បានណាដល់ពេលវាចាញ់ពីត្រីមិនដូចចលែងហ្នឹងអត់ចូលចាប់មកកូនប៉ៅចិត្តហៅកូនប៉ៅមិនមែន កូនណាប៉ាន់ផ្លូវដល់ពេលផ្លែខ្ញុំត្រឡប់ហើយដល់ពេលខ្ញុំធ្វើនេះធ្វើតាបេះនេះតាបេះស្អីខ្ញុំធ្វើ